លោកហ៊ុនសែនប្រធានព្រឹទ្ធសភាបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី7ខែតុលាឆ្នាំ2024ដោយលើកឡើងពីលោកលីសមេតដែលបានប្រើឈ្មោះលោកទៅបោកប្រាស់លុយគេរាប់សែនរាប់លានដុល្លារឧទាហរណ៍ជាក់ស្ដែងអភិបាលស្រុកលាវអែមលោកកនសុកកាយបានចាញ់បោកលោកលីសមេតដោយបានផ្ដល់ប្រាក់30ម៉ឺនដុល្លារឲ្យលោកលីសមេតដើម្បីរត់ការទទួលបានតំណែងជាអភិបាលក្រុងអរិយក្សត្រលោកហ៊ុនសែនបានប្រាប់សមាជិកឲ្យចាត់វិធានការលើលោកលីសមេតតាមផ្លូវច្បាប់ហើយលោកកនសុកាយក៏ត្រូវបានរដ្ឋាភិបាលដកតំណែងពីអភិបាលស្រុកលាវអែមភ្លាមៗដែរតាមរយៈករណីមួយនេះនាំឲ្យអ្នកវិភាគនិងសង្គមស៊ីវិលនានាចោទសួរថាតើវាអាចនឹងមានជាប់ពាន់ច្រើនទៀតនឹងអង្គើពុករលួយនៅក្នុងរដ្ឋបាលសាធារណៈឬយ៉ាងណាលោកពេជ្រពិសីនាយកប្រតិបត្តិនៃអង្គការដំណាភិបកម្ពុជាយល់ឃើញថាការសូកប៉ាន់នៅតែជាបញ្ហាដែលពាក់ព័ន្ធដល់ប្រសិទ្ធភាពក្នុងការបំពេញការងាររបស់មន្ត្រីសាធារណៈការសូកប៉ាន់ដើម្បីទទួលបានតំណែងសំខាន់សំខាន់នៅក្នុងការដឹកនាំស្ថាប័នសាធារណៈហ្នឹងនៅបន្តជាបញ្ហាដែលរារាំងដល់ការបំពេញការងាររបស់មន្ត្រីសាធារណៈប្រកបដោយប្រសិទ្ធភាពនិងសិទ្ធផលឲ្យធ្វើឲ្យការគ្រប់គ្រងដឹកនាំហ្នឹងគឺមានភាពស្មុគស្មាញបន្តនៅវត្តនៃការអនុវត្តឬក៏ការប្រព្រឹត្តនៅអំពើពុករលួយនៅក្នុងស្ថាប័នសាធារណៈហ្នឹងបាទលោកពេជ្រពិសីបន្ថែមថាការសូកប៉ាន់ដើម្បីបានតំណែងអាចនឹងមានករណីស្រដៀងគ្នាផ្សេងទៀតដែលនេះជាការព្រួយបារម្ភនិងជាបន្ទុករបស់ថ្នាក់ដឹកនាំដោយករណីថ្មីថ្មីនេះយើងគ្រាន់តែឃើញថាជាករណីមួយទេបាទប៉ុន្តែយើងគិតថាប្រហែលជាមានករណីស្រដៀងគ្នានឹងច្រើនទៀតជាពិសេសនៅក្នុងតំណែងធំធំនៅក្នុងជួររដ្ឋហ្នឹងបាទនេះជាការព្រួយបារម្ភរបស់ថ្នាក់ដឹកនាំផងរបស់ពលរដ្ឋផងហើយបើយើងមិនដោះបញ្ហានឹងជាប្រព័ន្ធទេហើយរៀបចំថ្មីកុំឲ្យមានការសុខប៉ាន់ដើម្បីបានតំណែងហ្នឹងកម្ពុជាយើងនឹងពិបាកដោះបាទទីមួយគឺការដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យដែលធានានៅការផ្ដល់សេវាប្រកបដោយប្រសិទ្ធភាពសិទ្ធិផលទី2គឺការកាត់បន្ថយនៅអំពើពុករលួយជាប្រព័ន្ធហ្នឹងពីព្រោះបើសិនជាមន្ត្រីធំធំគាត់បានតំណែងសំខាន់សំខាន់ដោយការសូកប៉ាន់ជៀសមិនផុតពីការស្រង់ដើមដើម្បីយកលុយហ្នឹងបាទយកលុយដែលគាត់សូកហ្នឹងមកវិញទេហើយត្រូវការចំណេញដូច្នេះអ្នកដែលបាត់បង់ប្រយោជន៍ទី1គឺរដ្ឋាភិបាលទី2គឺពលរដ្ឋបាទជាអ្នកបងពុននឹងបាទនឹងខាតបងប្រយោជន៍ហើយជាអកុសលសម្រាប់ជាតិគឺជាតិនឹងនឹងខ្សោយបាទទុនខ្សោយមែនតើដោយសារអំពើពុករលួយទុនខ្សោយសឹងតែគ្រប់ខ្សែតែម្ដងបាទលោកបណ្ឌិតយ៉ងពៅអគ្គលេខាធិការនៃរាជមណ្ឌលសភាកម្ពុជាមើលឃើញថាជំនឿលើការរត់ការសូកប៉ាន់យកតំណែងជារបាំងខ្មៅមួយនៅក្នុងសង្គមខ្មែរនេះជាបញ្ហាមួយជាមន្ទិលមួយជារបាំងខ្មៅមួយនៅក្នុងសង្គមខ្មែរយើងដែលតែងតែជឿទៅលើបារមីជឿទៅលើអបិយជំនឿជឿទៅលើអមនុស្សហួសហេតុតែខ្ញុំតែងតែនិយាយដដែលដដែលថាវាធ្វើឲ្យមានការបាត់បង់ការជឿជាក់លើសមត្ថភាពបន្តខ្លួនការជឿជាក់ទៅលើសមត្ថភាពសង្គមបាត់បង់ការជឿជាក់ទៅលើការអនុវត្តច្បាប់បាត់បង់ការជឿជាក់ទៅលើការបដិបត្តិអប់រំជំនាញធ្វើឲ្យមនុស្សងាកទៅរកជំនឿអមនុស្សឬក៏ជំនឿអរូបីហើយទៅខិតខំប្រឹងស្វែងរកភាគលាភរកលុយតាមវិធីសាស្ត្រមិនសុចរិតយ៉ាងណាក៏ដោយចុះឲ្យតែបានលុយនឹងយកមកសោកប៉ាន់នឹងបុគ្គលដែលមានបារមីមានអីមានតំណែងមួយឋានៈដឹកនាំអញ្ចឹងទៅបានជាតួនាទីបនស័កអីអញ្ចឹងជារឿងមួយដែលជាទស្សនៈទូទៅរបស់ខ្ញុំខ្ញុំយល់ឃើញថាជារឿងអាម៉ាស់របស់សង្គមខ្មែរយើងដែលមិនគួរឲ្យកើតមានតទៅទៀតទេរឿងបែបនេះ
លោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាយល់ឃើញថាតំណែងដែលបានដោយសារអំពើពុករលួយអាចនឹងមានការស្រង់ដើមនៅពេលបំពេញការងារក្នុងករណីអតីតអភិបាលស្រុកវាឯមនេះហើយនឹងតំណែងរបស់គាត់រឿងលុយកាក់ជាមួយនឹងបរិសម្នាក់ឈ្មោះលីសមេតហ្នឹងខ្ញុំមើលខ្ញុំស្ដាប់មកផ្លេតទៅឃើញថាអតីតអភិបាលស្រុកវាឯមហ្នឹងគឺគ្រាន់តែជាជនរងគ្រោះទេណាក៏ប៉ុន្តែបើសិនជាយើងពិនិត្យមើលឲ្យស៊ីជម្រៅទៅលើទស្សនវិជ្ជានៃច្បាប់ប្រឆាំងអំពើពុករលួយគេហៅថាអ្នកស៊ីអ្នកសូកជាប់ទោសដូចគ្នាប៉ុន្តែយើងសួរថាតើរាល់ការផ្លាស់ប្ដូរកន្លែងធ្វើការសុទ្ធតែត្រូវការសូកលុយឡើងនេះដែរឬទេតែបើសិនជាសូកលុយដើម្បីផ្លាស់ប្ដូរបានអាហ្នឹងមានន័យថាគឺការចាប់ដើមសូកបានកើតឡើងព្រោះចាស់ហើយហើយយើងដឹងហើយថាតំណែងអ្នកបាននៅក្នុងអំពើពុករលួយខ្ញុំគិតថាតំណងជាអាចនឹងមានការស្រង់ដើមហើយនៅពេលដែលគេបានតំណែងហ្នឹងទៅព្រោះមិនដឹងថាគោលបំណងគេទោះបីគេមិនប្រាប់ក៏យើងដឹងថាគេប្ដូរពីកន្លែងដែលមិនសូវកាក់កបមកកន្លែងល្អអីចឹងទៅហើយជាធ្នូនឹងលុយកាក់ច្រើនសឹកសន្ធោះរាប់សិបម៉ឺនដុល្លារនោះបាទអញ្ចឹងនឹងចំណុចនេះធ្វើឲ្យយើងយល់ថាវប្បធម៌បានតំណែងបានផ្លាស់ប្ដូរទីកន្លែងអំពើការងារនេះវាសុទ្ធតែជារឿងមួយដែលមិនល្អហើយក៏ប៉ះពាល់ដល់ការអនុវត្តច្បាប់ជាពិសេសគឺច្បាប់ប្រចាំនៅអំពើពុករលួយដែរអញ្ចឹងខ្ញុំយល់ថាការចាត់ធានការទៅលើក្រុមនេះគឺជារឿងមួយល្អហើយក៏ជាគំរូមួយសម្រាប់ការដូចជាការពមៀនទៅអ្នកផ្សេងទៀតដែរលោកពេជ្រពិសីយល់ឃើញបន្តថាចំណាត់ការដែលធ្វើឡើងទៅលើអ្នកពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយគឺជារឿងដ៏ល្អខ្ញុំយល់ថាចំណាត់ការរបស់លោកនាយករដ្ឋមន្ត្រីនឹងជាចំណាត់ការមួយល្អហើយដែលចាត់ធានការទៅលើមន្ត្រីដែលសង្ស័យថាជាប់ពាក់ព័ន្ធបាទទៅនឹងការសូកសូកប៉ាន់នឹងដែរបាទប៉ុន្តែជាយុទ្ធសាស្ត្របើសិនជាយើងអាចរៀបចំនៅក្រមសិលធម៌វិជ្ជាជីវៈមន្ត្រីជការច្បាស់ដោយមានការចែងអំពីការហាមមិនអោយប្រព្រឹត្តនៅការស៊ីសំណូកសូកប៉ាន់ពើបុកលួយផ្សេងៗបាទការអនុវត្តហើយនឹងក្រមសិលធម៌វិជ្ជាជីវៈផ្សេងៗទៀតហ្នឹងខ្ញុំគិតថាជារឿងមួយល្អបើសិនជាយើងរៀបចំនៅក្រមសិលធម៌វិជ្ជាជីវៈមន្ត្រីជការគ្រប់ស្ថាប័នទាំងអស់បាទគ្រប់ជាន់ថ្នាក់ទាំងអស់ដើម្បីធានានៅការផ្តល់សេវាឲ្យល្អជូនប្រជាពលរដ្ឋហើយធានានៅក្រមសីលធម៌របស់មន្ត្រីសាធារណៈជាពិសេសគឺមន្ត្រីដែលមានមុខតំណែងធំធំដែលគួរតែដើរតួនាទីជាគំរូនៅក្នុងការដឹកនាំនៅក្នុងការផ្តល់សេវាផ្សេងៗនៅក្នុងស្ថាប័នរដ្ឋនិងស្ថាប័នសាធារណៈលោកបណ្ឌិតយ៉ងពៅមើលឃើញបន្ថែមថាការអនុវត្តច្បាប់ទៅលើបុគ្គលលីសមេតគឺជាដំណោះស្រាយមួយតែវាជាការបើកវាំងននថ្មីមួយដែលនៅតែមានមន្ទិលសង្ស័យពីការសូកប៉ាន់ដើម្បីទទួលបានតំណែងតបតបញ្ហានេះបញ្ហាដែលអនុវត្តច្បាប់ទៅលើបុគ្គលឈ្មោះលីសមេតនោះមានការបញ្ជាអនុវត្តច្បាប់អីហោះហើយបើតែបានអនុវត្តវាបានដោះមន្ទិលមួយលើដែរចំពោះបុគ្គលម្នាក់នោះដែលប្រជាពលរដ្ឋតែងតែមានមន្ទិលសង្ស័យទៅលើការឆោបបោកទៅលើការមិនចេញនៅឥទ្ធិពលនៃតំណែងតំណងជាមួយថ្នាក់ដឹកនាំនិយាយចំទៅគឺលោកឈ្មោះលីសមេតនោះក៏តែងតែភ្ជាប់តំណែងជាមួយសម្ដេចតេជោនៅក្នុងទីសាធារណៈវេទិកាសាធារណៈឯជាដើមដើម្បីកេងចំណេញនៅក្នុងឥទ្ធិពលហ្នឹងអញ្ចឹងការអនុវត្តច្បាប់ហ្នឹងវាបានដោះមន្ទិលមួយនៅលើហ្នឹងក៏ប៉ុន្តែវាហាក់ដូចជាបានបើកវាំងននថ្មីមួយសម្រាប់មហាជនជាមន្ទិលសង្ស័យបន្ថែមថាចុះហេតុអ្វីបានជាមនុស្សមួយចំនួនឋានៈដូចជាអភិបាលស្រុកទៅទៀតតាមការផ្សព្វផ្សាយព័ត៌មានតាមព័ត៌មានដែលយើងឃើញហ្នឹងឬក៏មានឋានៈផ្សេងពីនឹងទៅទៀតលើសនឹងទៀតក្រោមនឹងទៅទៀតដែលសោកប៉ាន់ទៅសោកប៉ាន់បុគ្គលលីសមេតហ្នឹងឬក៏សោកប៉ាន់អីផ្សេងទៀតខ្ញុំក៏មិនច្បាស់ថាយ៉ាងណាដែរក៏មិនថាឃើញព័ត៌មានទៅសោកប៉ាន់បុគ្គលហ្នឹង
ដល់រាប់ម៉ឺនរាប់សែនដុល្លារលោកបណ្ឌិតយ៉ាងពៅបន្តចោតសួរហេតុអ្វីបានជាមានអំពើពុករលួយទៅដល់គ្រូបារមីលីសាមែតដែលនេះជាមន្ទិលសម្រាប់អ្នកផ្សេងទៀតដែលត្រូវមានដំណោះស្រាយដើម្បីកុំឲ្យប៉ះពាល់ដល់កិត្តិយសរដ្ឋាភិបាលនិងប្រទេសជាតិអញ្ចឹងនេះជាវាំងនាំថ្មីមួយទៀតតើសង្គមយើងនឹងយ៉ាងម៉េចតើច្បាយស្រុកតើមុខនីតិតំណែងសំខាន់សំខាន់ហ្នឹងយកលុយទៅទិញតើមកអនុវត្តដឹកនាំស្រុកទេសយ៉ាងម៉េចដឹកនាំដែនដីយ៉ាងដូចម្ដេចនេះជាបញ្ហាគួរឲ្យខ្មាស់អៀនដោយតែខ្ញុំបានលើកឡើងវាបើកវាំងនាំថ្មីមួយបន្ថែមទៀតទុកឲ្យលួយទៅដល់កម្រិតនៃគ្រូបារមីអីណាឯណោះទៅទៀតអញ្ចឹងជាទស្សនៈខ្ញុំថាគួរតែដោះមន្ទិលនេះមិនត្រឹមតែជាការដោះមន្ទិលទៅលើបុគ្គលលីសមេតទេវាត្រូវដោះមន្ទិលអ្នកពាក់ព័ន្ធផ្សេងទៀតដែលសោកប៉ាន់ហ្នឹងអញ្ចឹងយើងត្រូវពិនិត្យទៅមើលទស្សនវិជ្ជាច្បាប់នៃការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយកម្ពុជានិងច្បាប់ផ្សេងទៀតទីធរមានរបស់កម្ពុជាហ្នឹងថាតើទាំងអ្នកសោកទាំងអ្នកទទួលអញ្ចឹងថាវាប៉ះពាល់ច្បាប់អីវាប៉ះពាល់កិត្តិយសអីដល់រដ្ឋាភិបាលវាប៉ះពាល់កិត្តិយសអីដល់ប្រជាជាតិកម្ពុជាទាំងមូលបាទដូច្នេះកន្លែងនេះខ្ញុំគិតថាដោះស្រាយបុគ្គលលីសមេតជារឿងមួយប៉ុន្តែដោះមន្ទិលមហាជនផ្សេងទៀតវាតលតែពិនិត្យមើលទៅលើទស្សនវិជ្ជាច្បាប់ជាធរមានមានច្បាប់ប្រឆាំងអំពើពុករលួយនិងច្បាប់ផ្សេងទៀតនៃព្រះរាជាណាចក្រកម្ពុជាយើងនឹងលោកសនជ័យគិតថាបញ្ហានេះបើមិនធ្លាយចេញពីអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននោះអ្នកធានារដ្ឋការនិងអ្នកសោកនឹងក្លាយជាអ្នកមានលៀបនិងអ្នករងគ្រោះខ្ញុំគិតថាការបានដំណើរដោយការសោកប៉ាន់លទ្ធផលរបស់វាទំនងជាអាចថាការកើតចេញនៅឱកាសស្រង់ដើមទាំងបើគេវិនិយោគមន្ត្រីម្នាក់គាត់ហ៊ានវិនិយោគសម្រាប់ដំណើរគាត់នៅក្នុងទឹកប្រាក់រាប់សិបម៉ឺនដុល្លារទាំងក៏ទៅកន្លែងថ្មីហ្នឹងគឺទំនងជាមានបំណងអីមួយហើយគឺអាចថាជាកន្លែងមួយដែលស្រួលកន្លែងមួយអាចថាមានឱកាសឬលើកអីហ្នឹងអានោះតាមដែលយើងយល់ណាបាទហើយរឿងបែបនេះខ្ញុំគិតថាបើមិនធ្លាយរឿងនឹងចេញពីសម្ដេចហ៊ុនសែនមកទេពីរអ្នកហ្នឹងម្នាក់ខ្លាយដូចជាអ្នកមានលៀបបាទអ្នកដែលយកលុយមកហ្នឹងគឺជាអ្នកមានលៀបទៅវិញហើយអ្នកដែលសោកហ្នឹងខ្លាយជាអ្នករងគ្រោះក៏ប៉ុន្តែសួរថាចុះបើសិនជាមិនមានអ្នករងគ្រោះហើយក៏មិនមានអ្នកដែលមានលៀបដែលបានកាន់លុយយកលុយនឹងលេបយកលុយនឹងទេសួរថាតើអ្វីដែលជាគំរូអាក្រក់នៅក្នុងរដ្ឋបាលសាធារណៈលោកពេជ្រពិសីផ្ដល់យោបល់ថារដ្ឋាភិបាលគួរមានវិធានការកាត់បន្ថយនៅអំពើពុករលួយជាប្រព័ន្ធដើម្បីភាពរឹងមាំរបស់ខ្លួនសម្រាប់រាជរដ្ឋាភិបាលហើយសម្រាប់កម្ពុជាយើងគ្មានជំរើសអ្វីក្រៅពីការកាត់បន្ថយឲ្យច្រើនតាមដែលអាចធ្វើទៅបាននៅអំពើពុករលួយជាប្រព័ន្ធជាពិសេសអំពើពុករលួយខ្នាតធំអំពើពុករលួយនយោបាយនឹងទេបើសិនជាយើងចង់តែកទាញវិនិយោគយើងចង់ជំរុញលើបឿនសេដ្ឋកិច្ចលើគ្រប់វិស័យចង់ជំរុញនៅអធិបតេយ្យភាពជាតិបាទចង់ឲ្យរដ្ឋាភិបាលរឹងមាំនៅខ្លួនឯងហ្នឹងយើងអត់មានជំរើសអីក្រៅពីការដោះស្រាយនៅអំពើពុករលួយជាប្រព័ន្ធទេបាទលោកបណ្ឌិតយ៉ាងពៅបន្ថែមនឹងផ្ដល់យោបល់រឿងជំនឿងប់ងល់ពាក់ព័ន្ធទៅនឹងការទទួលតំណែងដោយការសូកប៉ាន់ករណីនេះវាជាមេរៀនថ្មីមួយទៀតសម្រាប់សាធារណជនក៏ដូចជាសម្រាប់អ្នកនយោបាយដែរដែលតែងតែយកកម្លាំងក្រៅខ្លួនជំនឿងប់ងល់ជឿគ្រូអញ្ចឹងចុះគ្រូបារមីជឿកម្លាំងក្រៅខ្លួនហើយភ្លេចអភិវឌ្ឍសមត្ថភាពខ្លួនខ្ញុំបានឧទាហរណ៍ក្នុងសំណេរផ្ទាល់ខ្លួនដែរកម្ពុជាយើងក្នុងទស្សនវិជ្ជាប្រវត្តិសាស្ត្រក្នុងសម័យអាណានិគមឬមុននឹងក្រោយនឹងបន្តិចបន្តួចជឿទៅលើបារមីយ៉ាងនេះយ៉ាងនោះគ្រូកាប់មន្មុតដុតមិនឆេះមើលឃើញនៅគេហៅថាតាមទុះទីនឹងច្បាស់ចេះច្បាស់ចុះក៏ប៉ុន្តែ
ឃើញតាចាញ់ឃើញតាបាត់បង់ទឹកដីអញ្ចឹងនេះជាហេតុផលមួយនៃជាឧទាហរណ៍មួយសម្រាប់សាធារណជនកម្ពុជាពង្រឹងសមត្ថភាពជឿទៅលើសមត្ថភាពជាជាងជឿទៅលើកម្លាំងក្រៅខ្លួននិងជឿទៅលើអ្នកដតីដែលរយលុយទៅសោកប៉ាន់ដោយមិនព្រមអភិវឌ្ឍខ្លួនមិនព្រមប្រព្រឹត្តនៅជំនាញវិជ្ជាជីវៈខ្លួនឲ្យសមស្របទេបែរជាខំស្វែងរកលុយសុចរិតឬមិនសុចរិតយកទៅសោកប៉ាន់គេដើម្បីបានឋានៈតួនាទីអញ្ចឹងគួរតែលះបង់អាចំណុចនឹងចេញបើយើងនៅប្រកាន់បែបហ្នឹងសង្គមយើងអត់រីចម្រើនទេលោកសនជ័យបន្ថែមខ្ញុំយល់ថានេះមិនមែនជាគោលការណ៍របស់ថ្នាក់ជាតិជាគោលការណ៍នៅក្នុងរដ្ឋបាលសាធារណៈទេប៉ុន្តែវាគឺជាការខុបខិតនៅក្នុងកម្រិតបុគ្គលប៉ុន្តែបុគ្គលដែលទៅប្រព្រឹត្តអំពើបែបនេះគឺបានប្រើប្រាស់ឥទ្ធិពលណាមួយជាអ្វីដែលច្បាប់មិនទៅសេចាឥទ្ធិពលនៃច្បាប់មិនទៅសេនេះវាធ្វើឲ្យខូចខាតដល់រដ្ឋបាលសាធារណៈខ្ញុំគិតថាជាអ្វីមួយដែលគេត្រូវតែបិទបញ្ចប់ឬក៏ស្ថិតនៅក្នុងកម្រិតមួយកាត់បន្ថយវាហើយ